្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1ឱកាសនេះក៏រៀបការជូនបងប្អូនដែលមើលអំពីស្ថានភាពជំងឺរបស់អែមដារ៉ូបាទបាទអែមដារ៉ូកំពុងតែរបួសធ្ងន់ធ្ងរពិសេសគឺក្រោមភ្នែកលៀនភ្នែកក្រោមភ្នែកចឹងតែម្ដងបែកក្រោមភ្នែកពីរដប់ធ្នែកបាទហើយបើនិយាយពីស្នាមនេះដេឡើងសុះសាច់អស់លីហើយបាទឥឡូវនេះកំពុងតែសម្រាប់ព្យាបាលនៅគ្លីនិកឯកជនមួយបាទបាទដោយសារការមើលឃើញពីបងប្អូនសប្បុរសជនយើងចូលរួមជាសកម្មភាពថវិកាគ្រឿងឧបភោគបរិភោគក្តីជាកម្លាំងចិត្តណាស់ធ្វើឲ្យអែមដារ៉ូស៊ូមែនតើសម្រាប់ការពួតដារ៉ូនេះស៊ូមែនតើយើងមើលភ្នែកគាត់ភ្នែកលៀនស្ទើរតែខ្វាក់ភ្នែកបាត់ហើយបើតែភ្នែកនឹងខ្ញុំថាបើសិនជាជាក៏បបាក់ដែរលោកបាត់ណាបបាក់បាទបាទជាក៏បានលៀនតបភ្នែកចេញមកអូយមិនចង់អត្ថាធិប្បាយកែងអារ៉ាមបយនេះមិនធម្មតាទេបាទធ្វើឲ្យអែមដារ៉ូនេះគឺជាមួយថៃអារ៉ាមបយកាលពីថ្ងៃសុកវាយអែមដារ៉ូគឺថាទួសាច់តែម្ដងតែម្ដងបាទឥឡូវក៏សុំបាទកលេចចាក់ខោទស្សនាជាបន្តជាមួយបាទគូមិត្តភាពអន្តរជាតិយើងវិញបាទលីរធីគេមាន3ពិន្ទុស្វ័យប្រវត្តិហើយដែលដៃគូរបស់គេបោះបង់ការប្រកួតចោលបាទទៅហើយតៃយ៉ាណាលីរធីនៅតែបំពេញភារកិច្ចរបស់ខ្លួនត្រូវប្រកួតមិត្តភាពជាមួយនឹងឃុំសាន់បាទឃុំសាន់អជីរ៉ារ៉ាន់បាទកលាករថៃមកពីខេត្តខនកែនមិនសូវមានឯខេត្តនឹងមិនសូវមានមកប្រកួតនៅអសង្វៀនរបស់ទូទួលបយ័នយើងទេបាទយូយូឃើញមួយបាទណុកបាទខាងបូរីរ៉ាំបាសរិននគររាជសីមាហ្នឹងគឺឃើញច្រើនបាទកនកែងមិនសូវឯងយូយូឃើញមកមួយបាទមៃរតនាកាត់ក្តីនាំមកជូនដល់ខារ៉ាបាវអ្នកតស៊ូដល់អាចារ្យស្ដាំពីដៃរបស់លីរធីលីរធីនេះរលកក្រោយណាទស្សនិកជនប៉ុន្តែកំពុងតែគេហៅថាបណ្ដោះសមត្ថភាពខ្លួនឲ្យឈ្មោះទៅមុខព្រោះយើងខ្វះណាស់បាទគឺធនធានគីឡូទម្ងន់70នេះបាទ70ទម្ងន់70សេរីមុនហ្នឹងគឺចាស់អស់ហើយបាទមានវងណយបាទមានមើលសភាមានកែវរំចង់តែកែវរំចង់ឥឡូវនេះក៏នៅមកល្អដូចដើមវិញហើយចែកចង់បស្រកឡូនៅសល់70ដែរបាទតែគាត់ថារលកក្រោយក្មេងនេះមិនសូវមានទេឥឡូវនេះចាំមើលបាទប្រហែលដៃរបស់គុំសាន់បាទគឺធ្វើឲ្យលីរធីដួលគុំសាន់24ឆ្នាំលីរធី24បាទអាយុ24ឆ្នាំដូចគ្នាបាទបាត់ប្រសោតខុសគ្នាឆ្ងាយអរលីរធីនេះអត់ខ្វល់រឿងបាត់ប្រសោតប្រមាណទេបាទឡឹងគីឡូប៉ុនមានអូយក៏ដាប់ដៃបដោនេះល្អណាស់មកជើងឆ្វេងនេះអត់ចំគោដៅទេទឹកទី1ចិត្តនឹងបញ្ចប់ទៅហើយទាត់ក្រោមមកជើងរបស់លីរធីស្ដាំជើងក្រោមវិញក្តាប់ដៃស្ដាំម៉ាត់របស់លីរធីទឹកទី2សូមបញ្ជាក់ឲ្យបានល្បិតថាពុកម៉ែបងប្អូនលោកគ្រូលោកតាពិសាទឹកត្រជាកម្មមាស10កំប៉ោងថ្ងៃនេះបាទពិនិត្យមើលនៅក្នុងគម្របដបរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់នឹងខ្លាយទៅជារបស់លោកអ្នកហើយឥឡូវយើងមកមើលលីរធីអ្នកប្រដាល់គុនខ្មែរមកពីខេត្តសៀមរាបមីស្ទើរលីគុនខ្មែរខេត្តសៀមរាបនៅផ្លូវទៅបាក់ខែងបាទអ្នកចង់ហាត់ប្រដាល់គុនខ្មែរទៅកាន់មីស្ទើរលីគុនខ្មែរខេត្តសៀមរាបបាទទៅឃើញហើយលីរធីនេះសិស្សច្បងរបស់គេហើយគេថាបឹងបកហាត់ណាបាទឥឡូវមកប៉ះជាមួយនឹងអ្នកប្រដាល់ថៃឃុំសាន់បាទអជីរ៉ារ៉ារ៉ាន់បាទឥឡូវមកប៉ះនេះគឺថាដាក់ថ្មីហើយឃុំសាន់នេះថ្មីសុទ្ធហើយមកប៉ះជាមួយលីរធីក៏មិនជាញញើតប្រមាថបាទទំនួតជើងដូចគ្នាហើយមួយនេះគេធ្លាប់ដួលជប៉ុន
ឈ្នះជប៉ុនសន្លប់ក្នុងទឹកទី2កូនជើងលីរិទ្ធីដួលបាទមិនអីទេលីរិទ្ធីអ្នកសៀមរាប14ប្រកួតមួយបាល់កណ្ដាប់ដៃសូឆេងបាត់ត្រង់របស់លីរិទ្ធីមួយជើងលីរិទ្ធីមួយជើងរបស់ខុមសានយ៉ាតបបោះជគុំលីរិទ្ធីជគុំស្ដាំថៃអាអ្នកខេតខនកែនល្អដូចគ្នាថែមជើងលីរិទ្ធីបាទអានេះគេហៅថាជន្ទល់ទៅត្រូវមេឃដកថយទីសិនយ៉ាក់បើជើងកដាប់ដៃរបស់រិទ្ធីមុនជើងលីរិទ្ធីថែមជើងពួយរិទ្ធីពួយតែក្រោយនេះអូយបាទល្អអីក៏ល្អយ៉ាងនេះបំបីពីអាយ៉ាកដាល់បាទលីរិទ្ធីគេត្រូវការឲ្យគូប្រកួតស្លាប់ឬក៏ខ្លួនគេស្លាប់គេមិនត្រូវការបន្ទូស្ពាយតែខែសៀមរាបទេបាទបាទពួកគេជ្រក់ជ្រែងជាមួយអាការទទួលយកបន្ទូណាគឺគេត្រូវការសន្លប់ត្រូវការរុញបដួលបាទបើសន្លប់គេក៏សន្លប់ខ្លួនឯងប៉ណ្ណឹងអានេះបណ្ដាប់របស់គ្រូបង្វឹករបស់គេហើយនឹងប្រធានក្លឹបគេនេះត្រូវរបស់នេះមុនធួនណារាប់បាល់មុនធួនណា3អូយ4ហុំសាន់រាប់ម្ដងហើយថាមុនធួនហើយ7បាទ8រាប់8ប្រកបបន្តណយកទៀវឡាវខែសិមរៀបឧបធម្មលីរិទ្ធីហូបមកឆ្អែតហូបមកស្លាញ់រងហើយបាទអូយលេខ3មិនបានតកែហាងកទៀវឡាវណយកទៀវឡាវខែសិមរៀបណាបាទនៅជាប់ជាមួយនឹងស្តាតចាស់ផ្លូវស្តាតចាស់ឧបធម្មលីរិទ្ធីហូបមកឆ្អែតរងហើយដើម្បីមានកម្លាំងហត់លីរិទ្ធីវាយភាក់ជើងឲ្យបានហើយអូយមិនឲ្យមិនគុំសាច់អីទេបាទវាយងើបបានទៀតអត់ហើយលីរិទ្ធីបាត់ហើយបួយឆ្នាំទៀតបួយឆ្នាំទៀតបាទហេកបោះជង្គង់អូយសន្តា២នាទីចុងក្រោយអាចទៅហួយអត់ទៅនឹងលីរិទ្ធីពីកន្លែងនេះបាទអ៊ំសាននេះចង់វាយចង់ស្នាប់ហើយអ្នកកណ្ដាលគាត់លេចង់ស្នាប់ហើយចាប់ទឹកទី2ចាប់ទឹកទី2ហើយទឹកទី3រ៉ោនស្រីបាទទឹកទី3រ៉ោនស្រីទៅហើយជក់ចិត្តមែនតើលីរិទ្ធីថ្ងៃនេះវាយជើងថ្មីឃុំសានធ្វើឲ្យខំសានចង់មកវិញអញ្ញាកដារាប់ឥឡូវរីលីទីសន្លប់ហើយបាទចាប់ដល់ចាប់រកកៅឆ្វេងស្ដាំជង្គង់បាទទៅទៀតដល់ល្មៃអើយបាទផ្ញើជូនបងរឿនលក់គ្រឿងត្រាក់ទ័រនៅបទាយសោមស្រុកសពើលូនកែបាត់ដំងនៅហ្វេនផ្កាប់មុខបាយយ័នបាទហើយហ្វេនចូលចិត្តទស្សនាបដាល់បាយយ័ននៅស្រុកសពើលូនបាទអស់បាទទស្សនាកំសាន្តគូជួយចិត្តរបស់យើងញ៉ាទៅសម្លាញ់សោយរទីផងបាទអូយបាទគុំសានជង្គង់តតស្ដាំបាទកែងគុំសានលេងតបតជាមួយលីរិទ្ធីចង់បានហើយចង់អស់ហើយគុំសានអូយបាទចាប់បាទអាញាកដាបបែកមិនរតនាអើយគុំសានមិនហើយអេចូលអាដាក់ពីក្រោយបាទគុំសាននៅចង់វែងហើយបាទគុំសាននៅចង់វែងស្ដាំឆ្វេងអូយនេះស្អាតបាទមិនមែនបើសាក់ទេណាលីរិទ្ធីទុកឲ្យគេវាយគេវាយហើយបាទថាទុកឲ្យគេវាយគេវាយហើយបាទបាទលីរិទ្ធីមិនមែនក្តាន់ផើមទេរលកក្រោយណាបាទរលកក្រោយមិនមែនក្តាន់ផើមទេគ្រាន់តែហែកទឹក100ម៉ែត្រទៅវិញទៅមក10 round បាទបាទរត់ក៏រត់ហាត់ក៏ហាត់
ប៉ុន្តែបច្ចេកទេសនៅស្ទើរវាជារឿងបន្ទាប់បន្សំបាទ14ប្រកួតហូប78ប្រកួតហើយធម្មតាទេ14ប្រកួតទេបកគោក្រហមបកគោខៀវ78ប្រកួតកូនសិស្សរបស់ក្លឹបបណ្ដាលមីស្ទើរលីគុណខ្មែរសៀមរាបផ្លូវបាក់ហែងបាទបាទលីរធីកំពុងតែឡើងខ្លាំងណាស់ខ្ញុំទទួលទូរស័ព្ទថាម្ចាស់ហាងណយកាទៀវឡាវកាទៀវឆ្ងាញ់នៅជាប់នឹងស្តាតចាក់ឧបត្ថម្ភឲ្យលីរទីហូបមួយជីវិតតែមកបាទហូបមួយជីវិតបាទមួយជីវិតអាហារហូបចុក3ពេលបាទបាទហើយជូនហ្មងនេះពេញចិត្តមែនទេនេះអរគុណកម្លាំងចិត្តបាទអ្នកស្នងគុណខ្មែរនៅខេត្តសៀមរាបវិញនេះកូនក្រហមគូកីឡាករលីរទីទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវឃុំសាន់អជីររ៉ាន់សន្លប់នៅក្នុងទឹកទី3